ចាសសូមគោរពនិងជម្រាបសួរនាងខ្ញុំឈ្មោះពេងដារីជាបុគ្គលិកសម្រុបសម្រួលកម្មវិធីអប់រំកុមារីនៃអង្គការរួមធូរីបចាហើយក៏សូមស្វាគមន៍សាជាថ្មីសម្រាប់បងប្អូនទាំងអស់គ្នាមកកាន់មកបំណិនជីវិតរបស់យើងផងដែរចាហើយមួយទៀតសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅតែបន្តរក្សាអនាម័យក៏ដូចជារក្សាគម្លាត ដើម្បីជិះឆ្ងាយពីជំងឺកូវីដ-19តាមការណែនាំរបស់ក្រសួងសុខាភិបាលផងដែរចាចាអញ្ចឹងសម្រាប់ថ្ងៃនេះដែរគឺយើងចូលទៅដល់មេរៀនទេចាមេរៀនទី11ការតទួលរងសម្ពាធពីមិត្តភក្តិចាដោយដែលបងប្អូនបានដឹងហើយមេរៀនបំណិនជីវិតរបស់យើងនីមួយៗគឺយើងតែងតែមានវត្ថុបំណងអញ្ចឹងមេរៀននេះក៏ខុសពីមេរៀនមុនៗដែរគឺយើងមានវត្ថុបំណងចំនួន 2 ចាឥឡូវយើងទៅមើលទាំងអស់គ្នាថាតើវត្ថុបំណងនោះមានអ្វីខ្លះទី 1 យល់ដឹងអំពីការរងសម្ពាធពីមិត្តភក្តិចាទី 2 អនុវត្តវិធីនានាក្នុងការទប់ទល់នឹងសម្ពាធពីមិត្តភក្តិចាអញ្ចឹងមុនចូលដល់សកម្មភាពអ្នកគ្រូសូមឲ្យបងប្អូនទាំងអស់គ្នាត្រៀមប៊ិចក៏ដូចជាសៀវភៅសម្រាប់ធ្វើការកត់ត្រានិងឆ្លើយសំណួរជាមួយគ្នាចាឥឡូវយើងទៅមើលសំណួរសិនមុននឹងយើងធ្វើការឆ្លើយទាំងអស់គ្នាអញ្ចឹងសម្រាប់ បងប្អូនទាំងអស់គ្នាយើងមើលទៅលើសំណួរទាំង3របស់យើងចាទី1តើមិត្តភក្តិបែបណាដែលធ្វើឲ្យបងប្អូនប្រព្រឹត្តរឿងមិនល្អចាយើងមើលទី2តើមានរឿងអ្វីខ្លះដែលមិត្តរបស់បងប្អូនបានបង្ខំឲ្យបងប្អូនធ្វើដោយបងប្អូនមិនចង់ធ្វើនៅក្នុងសាលាឬនៅក្នុងសហគមន៍របស់បងប្អូនចាឥឡូវយើងមើលដល់សំណួរទី3ចាទី3តើវាធ្វើឲ្យបងប្អូនមានអារម្មណ៍ដូចម្តេច ចានៅពេលដែលមិត្តភក្តិរបស់ប្អូនបានដាក់សម្ពាធមកលើប្អូនដោយឲ្យប្អូនជ្រើសរើសយកជម្រើសណាមួយមិនល្អអញ្ចឹងសម្រាប់សំណួរទី3ចង់បញ្ជាក់តទៅទៅនឹងអារម្មណ៍របស់ប្អូនថានៅពេលដែលឧទាហរណ៍ថាយើងជួបនៅបញ្ហាមួយដែលមិត្តភក្តិរបស់យើងបង្ខំឲ្យធ្វើអីមួយដែលយើងមិនចង់ធ្វើចាអញ្ចឹងថាយើងមានអារម្មណ៍មិនដែរចាឧទាហរណ៍ដូចជាមិត្តភក្តិ នាំឲ្យយើងស្លៀកខ្លីដែលមិនសមរម្យណាស្លៀកពាក់ដែលមិនសមរម្យចាហើយនាំពីសាលាហើយបានប្រាប់យើងថានៅពេលដែលប្រឡងបាច់ខ្វល់អីទេលួចមើលតកែអីអញ្ចឹងទៅឬមួយក៏នាំឲ្យយើងប្រើប្រាស់គ្រឿងញៀនឬមួយក៏ផឹកស្រាអីអញ្ចឹងណាចាតើយើងមានអារម្មណ៍មិនដែរនៅពេលដែលយើងជួបសកម្មភាពដែលគេនាំដែលយើងមិនចង់ធ្វើចាអញ្ចឹងដើម្បីឲ្យបងប្អូនទាំងអស់គ្នាងាយស្រួលក្នុងការឆ្លើយសំណួរទាំង3ខាងលើ អ្នកគ្រូសុំចែករំលែកនៅរឿងផ្ទាល់ខ្លួនមួយដែលអ្នកគ្រូធ្លាប់ជួបប្រទះនៃការរងសម្ពាធហ្នឹងចាកាលពីអ្នកគ្រូនៅរៀនវ័យប៉ុនប្អូនណាមិត្តភក្តិរបស់អ្នកគ្រូបានបបួលកិច្ចសាលាចាកាលហ្នឹងអ្នកគ្រូពិតជាពិបាកក្នុងការឆ្លើយថាទេដោយសារអីដោយសារទីមួយអ្នកគ្រូខ្លាចគាត់មិត្តភក្តិហ្នឹងអត់រាប់ឈប់រាប់រងណាហើយមួយទៀតខ្លាចដោយថាគាត់គាត់ថាយើងអត់ទុកចិត្តគាត់អញ្ចឹងធ្វើឲ្យអ្នកគ្រូមានការពិប
ai thợ bán cứ dương còn tại ai vậy cho mùi qua thò mà đà phần tai nó về để kê sna xong ao dương phơi riêng mình là ó dương cua tại công phơi tam lời chà mới ông từng ao khnề ai gặp nè krua nè tháp ông thọp chuột riêng đôi nè krua ạ chà nè khác có thọp chuột riêng mùi có mình thọp chuột ai chân tay chà đam bay ơi ông cần tại chợ ba tháp thọp chuột riêng mình thọp chuột Chân dân từ mơ tiền bị bệnh tình ốc này thả ba bị bệnh này cả rồi xong biệt nó miền ấy kể khá hai dân cặp xong con này ta dân thuộc chùa bạc chả chẳng có bọn tình ốc này dân mơ thả ba bị bệnh tình tình lưu châm phu cả rồi này rồi xong biệt nó miền ấy kể khá chả à lấy dân mơ mẹ ná có kế thuê chân đài ta bọn thuộc chùa bạc bị nắng chả tì bì chăm nhóm mẹ tranh lời ào chả ủ tổ thà mò họ lại gãy từ từ nhằm xe mùi nhô mê nhằm tranh lời để chẳng á nè rừng mùi cơ ta tới chỗ rùm khô cầm náo tới hãy phải tranh lối ấy, tranh nhau lại tranh chà chẳng á nè chà to tiệt bất chị on mèn ấy có client mè chà phạm chú bác chà còn to tiệt bà mật nhóm thơ nhóm có thơ đài chà mơ tiệt mình miên mẹ nạ đằng rương nụ lời chà chị tu tớ ta ôn phạm chú bế chà trong cái thơ tay mà đong tư chà bạch cất chớ này hãy phơ mà đong tới hãy phơ tay mà đong tới chẳng á nè chà chẳng dân cất sẵn mơ mơ luôn dân chọc chụp bị bệnh ở tầng nâng ngớp chà ôn khá phục gặp chụp hay ôn mùi chùm luôn cô mình toàn chụp anh chàng tầng chà
អញ្ចឹងប្អូនៗទាំងអស់គ្នាយើងដឹងហើយថាពាក្យពេចន៍ធ្លាប់លើយើងមានប៉ុណ្ណេះឬមួយក៏ប្អូនចង់បន្ថែមទៀតទៅលើពាក្យពេចន៍ទាំងអស់ហ្នឹងក៏បានដែរដែលប្អូនធ្លាប់ជួបដែលអ្នកគ្រូបន្តបានសរសេរនៅលើនេះណាបើសិនជាមានប្អូនអាចកត់ត្រាឬមួយក៏កត់សម្គាល់បានថាហ៎ពាក្យឡើយពីនឹងទៀតមានចេះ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 មួយពីរប្អូនអាចបញ្ចេញយោបល់មកបានចាហ្នឹងហើយឥឡូវយើងទៅបន្តទៀតចាអញ្ចឹងប្អូនៗមានដឹងអត់ថាការរ
ចាទី1ការរងសម្ពាធបែបអវិជ្ជមានចាទី2ការរងសម្ពាធបែបវិជ្ជមានហើយបងប្អូនមានដឹងអត់ថាតើអវិជ្ជមាននឹងជារងសម្ពាធបែបណាហើយវិជ្ជមានគឺជាសម្ពាធបែបណាអញ្ចឹងអ្នកគ្រូនឹងបង្ហាញទៅតាមនឹងមួយមួយទៀតចាអញ្ចឹងបងប្អូនឥឡូវយើងចូលទៅដល់ថាតើការរងសម្ពាធ ជាអវិជ្ជមាននឹងមានអីគេខ្លះអញ្ចឹងយើងមើលទៅតាមចំណុចនីមួយៗចាឥឡូវយើងមើលប្រើប្រាស់គ្រឿងញៀនឬផឹកស្រាចាអានឹងអវិជ្ជមានក៏វិជ្ជមានចាអវិជ្ជមានតោះឥឡូវយើងមើលទៀតនាំចូលក្រុមកិច្ចសាលាក្រុមទំនើងចាទី3នាំឲ្យប្រើរបស់ទំនើបហួសសមត្ថភាពចាទី4នាំតែងខ្លួនជ្រុលហួសហេតុចាទី5បង្ខំឲ្យមានសង្សារ ចាអញ្ចឹងមានសកម្មភាពជាច្រើនទៀតដែលមានលើសពីអ្នកគ្រូបានបង្ហាញអញ្ចឹងសរុបរួមមកសម្ពាធបែបអវិជ្ជមានគឺនាំឲ្យយើងទាំងអស់គ្នាធ្វើសកម្មភាពឬមួយក៏ធ្វើរឿងដែលមិនល្អចាអញ្ចឹងបងប្អូនយើងមកមើលការរងសម្ពាធបែបវិជ្ជមានម្ដងចាឥឡូវយើងមើលនាំឲ្យចូលក្រុមសិក្សានិងខំប្រឹងប្រែងក្នុងការរៀនសូត្រចាទី2 ចារៀបគម្រងរៀននៅមហាវិទ្យាល័យចាបន្តទៀតឲ្យប្រើពាក្យសម្ដីនិងការគោរពអ្នកដទៃចាយើងមើលតទៀតចាគោរពវិន័យសាលាហើយយើងមានសម្ពាធបែបវិជ្ជមានគឺមានជាច្រើនទៀតនិយាយសរុបរួមទៅការរងសម្ពាធបែបវិជ្ជមាននឹងគឺនាំឲ្យប្អូនធ្វើរឿងល្អមានប្រយោជន៍សម្រាប់ប្អូនៗទាំងអស់គ្នាចាហើយគ្រប់ចំណុចដែលអ្នកគ្រូបាន បង្ហាញតាំងពីវិជ្ឈមានអវិជ្ឈមានមកប្រសិនបើប្អូននឹកឃើញឬមួយក៏យើងចង់បន្ថែមនៅចំណុចណាមួយនៃចំណុចកលកលទាំងអស់គឺប្អូនអាចបន្ថែមបានចាទាំងចំណុចវិជ្ឈមានក៏ដូចជាចំណុចអវិជ្ឈមានចាអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការចូលរួមសកម្មភាពនៃមេរៀនរបស់យើងចាហើយបងប្អូនកុំភ្លេចនៅ ការឆ្លើយសំណួរទាំង3របស់យើងដែលយើងជួបគ្នាពីដំបូងនោះហើយបើសិនជាបងប្អូននៅឆ្ងល់ឬមួយក៏មិនច្បាស់ត្រង់ចំណុចណានៃសំណួរទាំង3បងប្អូនអាចតាក់ទងសួរនៅក្នុងក្រុមរបស់យើងឬមួយក៏អាចសួរមកអ្នកគ្រូផ្ទាល់ក៏បានដែរចាអញ្ចឹងសម្រាប់មេរៀនរបស់យើងវគ្គ1គឺត្រូវបានបញ្ចប់ត្រឹមនឹងអរគុណដល់បងប្អូនទាំងអស់គ្នាក្នុងការយកចិត្តទុកដាក់ក៏ដូចជាចូលរួមគ្រប់សកម្មភាពចាអរគុណជម្រាបលាបាយបាយ